សួស្តីទាំងអស់គ្នាអញ្ចឹងឥឡូវយើងមកមើលបន្តិចតើទៅនឹងនៅពេលយើងបាត់អ្នកអូខេសួស្តីទាំងអស់គ្នាឥឡូវយើងមកមើលបន្តិចនៅពេលដែលយើងបាត់អ្នកបាត់reborn នេះឬក៏ ToolBar ខាងលើនេះអញ្ចឹងដើម្បីយកវាមកវិញគឺយើងគាត់ចុចUCI load មកណា UCI load មក enter មកហើយយើង unload ទៅលើយើង unload ទៅលើអាចារ្យសិនយើង unload មកហើយយើង browse ទៅរកទីតាំង AutoCAD នេះដែលយើងមាននៅក្នុងdocument របស់យើងអញ្ចឹង AutoCAD នេះជា file snow របស់ AutoCAD អញ្ចឹងយើង select លើវាមកហើយយើង open វាឡើងវិញមក រួច load មកអូខេយើងខ្លងមកអញ្ចឹងយើងវាយ RA refresh មួយមកវាមកវិញហើយអូខេអញ្ចឹងយើងឃើញreborn របស់យើងមកវិញហើយអូខេតើទៅនឹងវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ